អនុញ្ញាតគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទនៅក្នុងវេលាគណនីដែរខ្ញុំមកលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាឃើញហើយស្អាតណាស់កីឡាករហែលទឹកចិនម្នាក់រូបរាងសង្ហាខ្លាំងកំពុងរាយមុនស្នេហ៍ក្នុងការប្រកួតកីឡាអូឡាំពិកនៅប៉ារីសព្រមិតបានដឹងមកហើយថាពេលនេះប្រទេសបារាំងកំពុងធ្វើជាម្ចាស់ផ្ទះកីឡាអូឡាំពិកដែលគេក៏សម្គាល់ឃើញប្រតិភូកីឡាជាច្រើនប្រទេសបានចូលរួមយ៉ាងណាមិញថ្មីថ្មីនេះមានការចាប់អារម្មណ៍មួយចំពោះកីឡាករហែលទឹកសញ្ជាតិចិនម្នាក់ឈ្មោះវ៉ាងស៊ុនដែលចូលរួមក្នុងប្រកួតក្នុងកីឡាអូឡាំពិកប៉ារីស2024កំពុងតែផ្ទុះការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនជាច្រើនអ្វីដែលធ្វើឲ្យមហាជនចាប់ផ្លឹកខ្លាំងនឹងកីឡាករហែលទឹកអូឡាំពិករបស់ចិនរូបនេះគឺមិនមែនត្រឹមតែសមត្ថភាពហែលទឹកដ៏ជំនាញរបស់លោកនោះទេប៉ុន្តែរូបសម្រស់និងរូបរាងដ៏ស្រស់សង្ហារបស់លោកក៏កំពុងធ្វើឲ្យអ្នកគាំទ្រលន់មាត់សរសើរយ៉ាងខ្លាំងជាក់ស្ដែងថ្មីថ្មីនេះកម្រងរូបភាពរបស់បាវ៉ាងស៊ុនជាច្រើនសន្លឹកត្រូវបានចែកចាយប្រងព្រឹកពេញបណ្ដាញសង្គម Facebook ដោយម្នាក់ម្នាក់សរសើរពីភាពសង្ហារបស់លោករហូតមានអ្នកលើកឡើងទៀតថានេះជារូបភាពពិតពិតមិនបាច់ទៅរករូប AI មកពីណាទេមកគូបញ្ជាក់ថាកីឡាករហែលទឹករបស់ចិនវ៉ាងស៊ុនកើតនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ1994នាទីក្រុងបានិកបូប្រទេសចិនលោកមានកម្ពស់1.91ម៉ែត្រនិងទម្ងន់74គីឡូក្រាមបើមិនត្រឹមតែរូបរាងសង្ហាវ៉ាងស៊ុនក៏ជាកីឡាករដ៏លេចធ្លោមួយរូបផងដែរលោកបានក្លាយជាកីឡាករហែលទឹកបុរសប្រចាំអាស៊ីដំបូងគេដូច្នេះមេដាយមាសលើវិញ្ញាសា200ម៉ែត្រហែល4របៀបឯកតជនបើក្នុងព្រឹត្តិការណ៍ប្រកួតអូឡាំពិកបាទឆ្នាំ2020បាទសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា